Somprongproyan, Boromane ban bunchun tells on crew and ton plim plim. Cry pay that job and top tuck trap post or kacha. Chuck chum kain chung. Bongpon chitik rub rub and pep on chumoin in sat poor. Som bong po meta prong project a bank poor. We brought hand a knung mori jet chong cry knee. The knung and top tuck or bop a chip or rot mochum non treban rock her chip and top. Me and sat poor. Then no knung and top tuck, rook on the knung chan monkun. ហើយនៅពេលដែលបងប្អូនចូលទៅហើយມັນបានចាប់អារម្មណ៍វាក៏ចេញមកចឹកតែម្ដងឥឡូវនេះចឹកចំពោះរដ្ឋម្នាក់ត្រូវបានបញ្ជូនយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យដោយសារតែបញ្ហានៃករណីពោះស្រកាចាស់វាមានពឹសនៅពេលដែលចឹកហើយវានឹងធ្វើទុកចំពោះអ្នកដែលត្រូវបានចឹកនៅក្នុងសកម្មភាពមួយនេះបើឃើញបន្ទប់ទឹកមិនទំនងឬក៏មានសត្វនៅក្នុងនោះសូមកុំចូលឲ្យសោះ ប្រយ័ត្នជួបនៅពួកសត្វទាំងនេះដែលគេហៅថាជាប្រភេទសត្វល្មូននោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Chuck Chom Kang Chung Nurkang Chwing, Banan Oi Borachi Chun Dong Crew, Trow Ban Gungut Mo, Hai got Trow Ban Sight Yet Ben Chun, Yok Tows and Crew Bantuan Nung Menti Pet Bong Egg, Nay Strok and Long Wang Plim Plim, Nung Oi Ton Pay Villier, Had Candy Ban Bong Koi Min Kapia Pal, Kapi William Mount Bun Nung Sam Sapra Munity Tip Blue, Tingai Team of Paper Moon Kami Tonight and Ampi Pon Mapai Bai, Satat Nakanong Pum Tool Subway, Kum Tropang Tao. Srok and long way in the cat would domin jay. Nung by jung the time propop be crom group pet. Dai procham can the crom and tea pet bong eye sock and long way. Ban prap oi dung tay. Can't be prutting a team of paper and bone can meet on air. No William Mong from man chip from by prug. Mean chun don't groom an air. Throw poor stroke eye chuck chuck. Nung throw ban sight near. Dug jok the can monty pen. Dai chun don't groom rook no. Mean chmoot toot no ram. Pet pro as you has the propitch name. រួននៅក្នុងភូមិទួលស្វាយនិងឃុំត្រពាំងតៅខណៈដែលពេលនោះគ្រូពេទ្យបានជួយសង្គ្រោះចាក់ថ្នាំជាបាលតាន់ពេលវេលារួចផុតអំពីសេចក្តីនៃការបាត់បង់ជីវិតពីព្រោះថាសត្វពស់ប្រភេទនេះគឺមានជាតិពឹសខ្លាំងហើយយកមកពេទ្យសឹងតែមិនទាន់ទេជនរងគ្រោះក៏ត្រូវបានត្រូវជាតិពឹសជ្រាបចូលនៅក្នុងប្រព័ន្ធសរសៃឈាមដែរ ហើយបើសិនជាមិនទាន់អាចនឹងខ្សែយ៉ាងណាបើយើងទៅតាមការបញ្ជាឲ្យដឹងពីជនរងគ្រោះឈ្មោះទូចនរ៉ាមុខរបរគឺជាប្រធានសមាគមព័រមានខ្លមើលកម្ពុជារស់នៅក្នុងភូមិទួលស្វាយឃុំត្រពាំងតៅស្រុកអន្លង់វែងបានអះអាងប្រាប់ថានៅមុនពេលកើតហេតុគឺខ្លួនគាត់បានចូលទៅងូតទឹកនៅក្នុងបន្ទប់ទឹកនៅវេលាម៉ោង 4 ថ្ងៃទី23 ប្រមូនខែមិថុនាឆ្នាំ2023ស្រាប់តែមានពោះប្រភេទស្រកាចាស់មួយក្បាលមកចឹកចំកន្លែងកែងជើងរបស់គាត់ខាងឆ្វេងតែម្ដងបណ្ដាលឲ្យមានអាការៈឈឺហើយចាប់ផ្ដើមងងឹតមកនោះរួចហើយគាត់ពេលនោះក៏បានហៅឲ្យក្រុមគ្រួសារចាប់ប្រញាប់ចាប់ពោះនិងយកគាត់ដឹកយកទៅកាន់មន្ទីរពេទ្យបង្អែកនៅស្រុកអន្លង់វែងផងដែរ គួរបញ្ជាក់ផងដែរថាបច្ចុប្បន្នជនរងគ្រោះដែលត្រូវពួចចាក់ខាងលើទទួលបានការសង្គ្រោះចាក់ថ្នាំជាបាននិងព្យួរសេរ៉ូមយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យជំនាញរួចរាល់ហើយចេះស្ដែងនៅល្ងាចថ្ងៃទី23នេះអាការៈជំងឺរបស់ជនរងគ្រោះមានការធូរស្រាលហើយតែកំពុងស្ថិតនៅក្នុងការតាមដានបន្ថែមទៀតអំពីសំណាក់ក្រុមគ្រូពេទ្យដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe